សួស្តីទស្សនិកជនជាទីមេត្រីនេះគឺជាកម្មវិធីបង្រៀនភាសាកូរ៉េសម្រាប់ជនអន្តោប្រវេសន៍ដើម្បីជួយបង្កើនចំណេះដឹងដល់អ្នកទាំងអស់គ្នាថ្ងៃនេះលោកកូនអូននិងនាងស៊ូយ៉ុនក៏បានចូលរួមក្នុងកម្មវិធីថ្ងៃនេះដែរអញ្ញោសេយ៉ូកាលពីម៉ោងមុនយើងបានសិក្សាពីពាក្យនិងប្រយោគដែលតាក់ទងអំពីអាការៈជំងឺការទៅមន្ទីរពេទ្យហាងលក់ថ្នាំនិងមជ្ឈមណ្ឌលសុខភាពរួចមកហើយនៅក្នុងថ្ងៃនេះយើងនឹងសិក្សាពីការប្រើប្រាស់កន្លែងសាធារណៈរបស់ប្រទេសកូរ៉េបន្តទៀតដំបូងយើងលើកយកធនាគារមកសិក្សានៅក្នុងប្រទេសកូរ៉េធនាគារគឺសំខាន់ណាស់នៅក្នុងជីវភាពរស់នៅពេលនេះសូមសិក្សាពីរបៀបធ្វើគណនីអញ្ញាសេយ៉ូ통장을만들려고하는데요 네, 네여기신청서에동그라미표시한것만작성해주세요주민번호대신외국인등록번호를쓰면됩니까네다쓰시고도장이랑외국인등록증도같이주세요네여기있습니다현금카드와인터넷뱅킹도신청하시겠어요현금카드만만들게요네고객님잠시만기다려주세요សុខាបានទៅធនាគារដើម្បីបើកគណនីពេលជួបបុគ្គលិកធ្វើការក្នុងធនាគារគេបាននិយាយថាអញ្ញោហាសេអូគោរពគ្នាទៅវិញទៅមកបន្ទាប់មកនិយាយប្រាប់ពីគោលបំណងដែលគេចង់បើកគណនីតើគេនិយាយដូចម្ដេច통장을만들려고하는데요ពាក្យថា통장ប្រែថាសិភើធនាគារធនាគារប្រទេសកូរ៉េដើម្បីរៀបចំរបៀបរៀបរយគេបង្កើតឲ្យមានលេខរៀងរងចាំពេលដែលចូលដល់ក្នុងធនាគារមុនពេលយើងទៅកាន់តុគិតលុយហើយត្រូវរៀបចំលេខរៀងដើម្បីអង្គុយរងចាំពេលដល់លេខរៀងនឹងមានសញ្ញាសរសេរលេខលើផ្លាកពេលនោះអ្នកអាចដើរចូលទៅជួបបុគ្គលិកគិតលុយបានហើយពេលសុខានិយាយពីគោលបំណងដែលខ្លួនមកធនាគារដើម្បីបើកគណនីតើបុគ្គលិកធនាគារបាននិយាយដូចម្ដេចដើម្បីរៀបចំបើកគណនីនោះ여기 신청서에 동그라미 표시한 곳만 작성해 주세요 ពាក្យថា신청서បកថាលិខិតចុះឈ្មោះនិងពាក្យ동그라미 표시បកថាគូសរង្វង់ 작성해 주세요 មានន័យថាសូមសរសេរ ដោយហេតុនេះហើយយើងសរសេរទម្រង់បែបបទឲ្យបានត្រឹមត្រូវដោយបំពេញតែកន្លែងគូសរង្វង់មូលរួចប្រគល់ឲ្យបុគ្គលិកសុខាជាជនជាតិបរទេសដើម្បីបំពេញទម្រង់បែបបទឲ្យបានត្រឹមត្រូវដោយជនជាតិកូរ៉េនោះវាពិតជាពិបាកបន្តិចហើយដូច្នេះគេមានចម្ងល់ជាច្រើនតើសុខាបាននិយាយដូចម្ដេច주민번호대신외국인등록번호를쓰면됩니까ពាក្យថាជំនីនប៉ុនហ៊ូជាលេខអត្តសញ្ញាណប័ណ្ណដែលប្រើបានតែជនជាតិកូរ៉េជនជាតិបរទេសអាចមានអត្តសញ្ញាណប័ណ្ណដូចអត្តសញ្ញាណប័ណ្ណជនជាតិកូរ៉េដែរដែលមានលេខជាអត្តសញ្ញាណប័ណ្ណជនបរទេសវេគុកអ៊ីនទងរុកប៉ុនហ៊ូរលស៊ឹមញ៉នធេមនីកាមានន័យថាបើសរសេរលេខអត្តសញ្ញាណប័ណ្ណជនបរទេសបានដែរឬទេគេចង់បើកគណនីមិនត្រឹមតែត្រូវការអត្តសញ្ញាណប័ណ្ណនោះទេ
នៅមានអ្វីៗផ្សេងទៀតជាច្រើនពេលបុគ្គលិកឲ្យសរសេរលេខអត្តសញ្ញាណនោះរួចតើគេបាននិយាយអ្វីទៀត도장이랑외국인등록증도같이주세요បុគ្គលិកបានសូមបង្ហាញពីអត្តសញ្ញាណនិងត្រាព្រមទាំងលិខិតចុះឈ្មោះនៅក្នុងប្រទេសកូរ៉េនៅពេលដែលចង់បើកគណនីត្រូវមានអត្តសញ្ញាណត្រានិងលិខិតចុះឈ្មោះពេលបើកគណនីយើងត្រូវភ្ជាប់ទាំង3នេះមកទើបអាចចុះឈ្មោះបានហើយពេលបើកគណនីត្រូវសរសេរលេខអត្តសញ្ញាណនិងនៅក្បែរនោះត្រូវវាយត្រាលើលិខិតចុះឈ្មោះជាការស្រេចបើគ្មានត្រាវាយគ្រាន់តែចុះហត្ថលេខាជាការស្រេចចាសុខាបានប្រគល់អត្តសញ្ញាណនិងត្រានិងលិខិតចុះឈ្មោះទៅឲ្យបុគ្គលិករួចហើយនៅពេលនោះតើបុគ្គលិកបាននិយាយអ្វីទៀតដែរ현금카드와인터넷뱅킹도신청하시겠어요현금카드បុគ្គលិកធនាគារបានបើកគណនីរួចរាល់ហើយគេមិនបាច់ទៅធនាគារបើកលុយផ្ទាល់ទេគឺគ្រាន់តែទៅបើកលុយនៅឯទូអូតូម៉ាទិកក៏អាចបើកដំណើរការបានយ៉ាងស្រួលគឺកាតកោះលុយពាក្យថា internet banking ជាធនាគារប្រើតាមប្រព័ន្ធអ៊ីនធឺណិតដែលអាចបញ្ជូននិងប្ដូរលុយបានដោយងាយស្រួលពិតមែនហើយធនាគារប្រើប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតគឺមិនចាំបាច់ទៅធនាគារទេនៅកន្លែងណាក៏ដោយឲ្យតែមានប្រព័ន្ធអ៊ីនធឺណិតអាចបញ្ចូលនិងបញ្ជូនលុយបានយ៉ាងងាយស្រួលប្រកបជាងាយស្រួលមែនឬទេបុគ្គលិកបានណែនាំពីមជ្ឈបាយ2នេះដល់សុខាប៉ុន្តែសុខាបានជ្រើសរើសតែមួយតើសុខាបានជ្រើសរើសអ្វី현금카드만만들게요ចាសុខាមិនបានចុះឈ្មោះក្នុងធនាគារប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតទេគេសុំឲ្យធ្វើតែកាត់កោះលុយធម្មតាប៉ុណ្ណោះបុគ្គលិកបានសួរពីគំនិតរបស់សុខារួចហើយដើម្បីធ្វើនឹងបោះពុំសៀវភៅធនាគារនឹងកាត់កោះលុយឲ្យបានគេបាននិយាយថាឆាំស៊ីម៉ាន់គីថារ៉េអូជូសេអូមានន័យថាសូមរងចាំរហូតដល់ធ្វើសៀវភៅនឹងកាត់កោះលុយរួចរាល់បើអញ្ចឹងនៅពេលនេះលោកកូនអ៊ូនឹងអានប្រយោគហើយអ្នកនាងស៊ូយ៉ននឹងអានតាមអ្នកទាំងអស់គ្នាក៏សូមអានតាមទាំងអស់គ្នា안녕하세요 통장을 만들려고 하는데요안녕하세요통장을 만들려고 하는데요네여기신청서에동그라미표시한곳만작성해주세요네여기신청서에동그라미표시한곳만작성해주세요주민번호대신외국인등록번호를쓰면됩니까주민번호대신외국인등록번호를쓰면됩니까네다쓰시고도장이랑외국인등록증도같이주세요네다쓰시고도장이랑외국인등록증도같이주세요네여기있습니다네여기있습니다현금카드와인터넷뱅킹도신청하시겠어요현금카드와인터넷뱅킹도신청하시겠어요현금카드만만들게요현금카드만만들게요
네, 고객님. 잠시만 기다려주세요. 네, 고객님. 잠시만 기다려주세요. 마당 니 솜 srap ka santhania ruvieng ne ning suyon ning lok kon u mdong tiet dambei anuvot. 안녕하세요. 통장을 만들려고 하는데요. 네, 여기 신청서에 동그라미 표시한 곳만 작성해 주세요. 주민번호 대신 외국인 등록번호를 쓰면 됩니까? 네, 다 쓰시고 도장이랑 외국인 등록증도 같이 주세요. 네, 여기 있습니다. 현금카드와 인터넷뱅킹도 신청하시겠어요? 현금카드만 만들게요. 네, 고객님, 잠시만 기다려주세요. 지정가라이 សូម អ្នក ទាំង អស់ គ្នា តាម ដាន ការ សន្ទនា សារ ជា ថ្មី ម្ដង ទៀត អញ្ញាសេយ៉ ទងចាង을 만들려고 하는데요. 네. 여기 신청서에 동그라미 표시한 곳만 작성해 주세요. 주민번호 대신 외국인 등록번호를 쓰면 됩니까? 네, 다 쓰시고 도장이랑 외국인 등록증도 같이 주세요. 네. 여기 있습니다. 현금카드와 인터넷뱅킹도 신청하시겠어요? 현금카드만 만들게요. 네, 고객님. 잠시만 기다려주세요. 벤이 영만 석사비 로비어 바케라나이 나 아이타니키 루이 먹하이. ជាបន្តទៅនេះយើងនឹងសិក្សាពីរបៀបផ្ញើអីវ៉ាន់តាមប្រេសនីអស់សូសេយ៉뭘도와드릴까요캄보디아에소포를붙이려고해요이게뭐예요비디오테이프인데요그럼여기이상자에넣어서포장해주세요받으실분주소도써주세요여기있습니다무게가 2.5kg 이네요요금은24,000원입니다며칠이면받을수있나요네2일에서4일쯤걸려요នៅពុកប្រេសនីបុគ្គលិកធ្វើការបាននិយាយស្វាគមន៍សុខាដោយនិយាយថាមលធូហ្វាទ្រីកែវមានន័យថាតើមកពុកប្រេសនីនេះមានការអ្វីដែរតើសុខាមកពុកប្រេសនីមានគោលបំណងអ្វីដែរស៊ូយ៉ុនកម្ពុជាឯសុភូរ៍붙이려고해요ពាក្យថាសុភូប្រែថាប្រອບដាក់អ៊ីវ៉ាន់និងពាក្យ붙이려고해요មានន័យថាចង់ផ្ញើអ៊ីវ៉ាន់នៅពេលដែលបុគ្គលិកបានឮថាចង់ផ្ញើអីវ៉ាន់ទៅប្រទេសខ្មែរគេក៏បានសួរតើមានអីវ៉ាន់ដែលត្រូវផ្ញើនោះថាអ៊ីគេម៉ូអែលស៊ូយ៉ុនតើសុខាបានឆ្លើយដូចម្ដេចភីឌីអូទេពីនដែលចាអីវ៉ាន់ដែលចង់ផ្ញើនោះគឺកាសែតវីដេអូបើចង់ផ្ញើអីវ៉ាន់ត្រូវយកអីវ៉ាន់នោះរួចខ្ចប់ដាក់ក្នុងប្រអប់ឲ្យបានត្រឹមត្រូវតើបុគ្គលិកប្រេសនីបាននិយាយដូចម្ដេច여기이상자에넣어서포장해주세요ពាក្យថា상자ប្រែថាប្រអប់និងពាក្យ포장해주세요មានន័យថាសូមខ្ចប់សុខាដាក់កាសែតវីដេអូចូលក្នុងប្រអប់រួចរាល់ហើយគេក៏ហុចឲ្យបុគ្គលិកប្រេសនីប៉ុន្តែត្រូវសរសេរអាសយដ្ឋានដែលអ្នកផ្ញើមែនទេ
ដូច្នេះបុគ្គលិកបាននិយាយថាផាទឺស៊ីលពុនជូស៊ូតូសជូសេលពាក្យថាផាទឺស៊ីលពុនប្រែថាអ្នកទទួលនិងពាក្យជូស៊ូប្រែថាអាសយដ្ឋានពាក្យថាសជូសេលសូមសរសេរពាក្យទាំងនេះយើងបានសិក្សារួចហើយមែនក្រោយពេលខ្ញុំនឹងសរសេរអាសយដ្ឋានរួចរាល់សុខាបានហុចគ្រប់ប្រអប់ដោយនិយាយថាយកគីសមនីដាមានន័យថានេះជាប្រអប់ដែលត្រូវផ្ញើប៉ុន្តែថ្លៃអ៊ីវ៉ាន់មានតម្លៃខុសៗគ្នាដោយតាមអ៊ីវ៉ាន់បើសិនបើមានទម្ងន់កាន់តែធ្ងន់គឺមានតម្លៃកាន់តែថ្លៃមែនទេអ្នកនាងស៊ូយ៉ុនតើអ៊ីវ៉ាន់សុខាដែលផ្ញើនោះមានតម្លៃនឹងទម្ងន់ប៉ុន្មាន무게가 2.5kg 이네요요금은 24,000원 입니다ពាក្យថា무게ប្រែថាទម្ងន់យោគឹមគឺជាតម្លៃដែលត្រូវផ្ញើអ៊ីវ៉ាន់ពេលបានឲ្យលុយរួចរាល់ហើយសុខាក៏បានសួរពីថ្ងៃដែលផ្ញើអ៊ីវ៉ាន់នោះទៅដល់ញ៉ត់ឈីលរីញ៉ុនផាទឺស៊ុយណាយោប្រយោគនេះមានន័យថាផ្ញើអ៊ីវ៉ាន់ពីប្រទេសកូរ៉េទៅប្រទេសខ្មែរប្រើរយៈពេលប្រហែលថ្ងៃតើត្រូវប្រើរយៈពេលប្រហែលថ្ងៃដែរ네2일에서4일쯤걸려요ពាក្យថា걸려요មានន័យថាចំណាយពេលសញ្ញាទឹករលកអានថា에서 이 에서 4일មានន័យថាបើឆាប់គឺ2ថ្ងៃប្រសិនបើយូរបំផុតប្រហែលជា4ថ្ងៃនឹងទៅដល់បាទអញ្ចឹងពេលនេះលោកកូនអ៊ូនឹងអានប្រយោគដែលយើងបានសិក្សានៅឯពុកប្រិសនីហើយអ្នកនាងស៊ូយ៉ុននឹងអានតាមអ្នកទាំងអស់គ្នាក៏សូមអានតាមផងអូសូសេអូមូលដូអាឌ្រីលកាយោអូសូសេអូមូលដូអាឌ្រីលកាយោកម្ពុជាへ소포를붙이려고해요캄보디아에소포를붙이려고해요이게뭐예요이게뭐예요비디오테이프인데요비디오테이프인데요그럼여기이상자에넣어서포장해주세요그럼여기이상자에넣어서포장해주세요받으실분주소도써주세요받으실분주소도써주세요여기있습니다여기있습니다무게가 2.5kg 이네요무게가 2.5kg 이네요요금은 24,000원 입니다요금은 24,000원 입니다며칠이면받을수있나요며칠이면받을수있나요2일에서4일쯤걸려요2일에서4일쯤걸려요솜스랍가선트니에로위엔콘우능수연마동띠어서오세요뭘도와드릴까요캄보디아에소포를붙이려고해요이게뭐예요비디오테이프인데요그럼여기이상자에넣어서포장해주세요받으실분주소도써주세요여기있습니다무게가 2.5kg 이네요요금은 24,000원입니다
며칠이면 받을 수 있나요? 네, 2일에서 4일쯤 걸려요. 오이다យើងបានសិក្សារួចសូមពិនិត្យលើការសន្ទនាម្ដងទៀតដើម្បីរំលឹកសារឡើងវិញ. 어서 오세요. 뭘 도와드릴까요? 캄보디아에 소포를 붙이려고 해요. 이게 뭐예요? 비디오 테이프인데요. 그럼 여기 이 상자에 넣어서 포장해 주세요. 받으실 분 주소도 써주세요. 여기 있습니다. 무게가 2.5kg이네요. 요금은 24,000원입니다. 며칠이면 받을 수 있나요? 네, 2일에서 4일쯤 걸려요. 제 번도 드네, 늪에다 증 석사비 까박드니끼 타타여거보이들클라 등하이맨르테 그 리카트조치모시퍼드니끼 트라능 자 그 아타스니르반전버르테 아타스니르반전버르테 영 아이트포비너 아이나 그 너 아이카리아라이 존언타우프로웨이프로참남번 솜 투스나땡어크니 안녕하세요. 무엇을 도와드릴까요? 외국인 등록증을 만들려고요. 네. 여권이랑 사진을 가지고 오셨습니까? 네. 가지고 왔어요. 그럼 여기 신청서를 써주세요. 동그라미 한 곳만 쓰면 됩니다. 오늘 신청하면 언제 받을 수 있나요? 한 일주일 정도 걸립니다. 아, 그렇군요. 소카 다바이 투 아타스니르 반케 반테 카리아라이 춘 언타우 프로웨 프로참 남번 보클럭 카리아라이 반 니제이 도이 소카 테 포 프레스니 다이 타 케 반 니제이 타 양 맥 안녕하세요. 무엇을 도와드릴까요? 자 បុគ្គលិកការិយាល័យជនអន្តោប្រវេសន៍ប្រចាំតំបន់ប្រកាសជាសួរពីគោលបំណងដែលមកទីនេះបន្ទាប់មកសុខាឆ្លើយថា외국인 등록증을 만들려고요. ពាក្យថា외국인 등록증 ប្រែថា យ៉ាង ម៉េច? ចា គឺ អត្តសញ្ញាណប័ណ្ណ ជន បរទេស. ករណី ក្នុង ប្រទេស កូរ៉េ អត្តសញ្ញាណប័ណ្ណ នេះ មាន សារៈ សំខាន់ ណាស់. សូម ចងចាំ ឲ្យ ច្បាស់. ចាបាននិយាយរួចហើយថាមកធ្វើអត្តសញ្ញាណប័ណ្ណតើបុគ្គលិកបាននិយាយអ្វីទៀត? យកគួន រង សាជីនល កាជីកូ អូស៊ីស្មីកា? ពាក្យថាយកគួន ប្រែថា លិខិត ឆ្លងដែន. សាជីន ប្រែថា រូបថត. ដើម្បី ធ្វើ អត្តសញ្ញាណប័ណ្ណ ជន បរទេស នោះ ត្រូវ ភ្ជាប់ មក ជាមួយ នៅ លិខិត ឆ្លងដែន និង រូបថត. សុខា បាន ឆ្លើយ ណែ កាជីកូ វ៉ាសែល. ក្រោយ ពី បុគ្គលិក បាន ពិនិត្យ លិខិត ឆ្លងដែន និង រូបថត ដើម្បី ធ្វើ អត្តសញ្ញាណប័ណ្ណ ជន បរទេស រួច រាល់ ហើយ គេ ក៏ បាន ពន្យល់ ប្រាប់ ពី របៀប ចុះ ឈ្មោះ ធ្វើ អត្តសញ្ញាណប័ណ្ណ. លោក កូន អ៊ូ តើ បុគ្គលិក បាន និយាយ ដូច ម្ដេច? យកគី신청서를 써주세요. 동그라미 한 곳만 쓰면 됩니다.
វាដូចជាការសរសេរចុះឈ្មោះបើកគណនីនៅឯធនាគារអញ្ចឹងដែរបុគ្គលិកបានហុចលិខិតចុះឈ្មោះធ្វើអត្តសញ្ញាណប័ណ្ណទៅឲ្យសុខាព្រមទាំងនិយាយថាធុងក្រាមីប្រែថាបំពេញតែកន្លែងគូសរង្វង់មូលបានហើយពេលបំពេញលិខិតចុះឈ្មោះរួចរាល់សុខាបានហុចលិខិតឆ្លងដែននិងរូបថតឲ្យទៅបុគ្គលិកការិយាល័យអ្នកនាងសុយ៉នតើសុខាបាននិយាយអ្វីទៀត오늘 신청하면 언제 받을 수 있나요? ពាក្យថា오늘 신청하면 មានន័យថាបើចុះឈ្មោះថ្ងៃនេះ언제 받을 수 있나요? មានន័យថាតើពេលណាទើបអាចទទួលបានជាសំណួរសួរពេលសុខាសួរបែបនេះតើបុគ្គលិកបានឆ្លើយដូចម្តេចដែរ?한 일주일 정도 걸립니다បើចុះឈ្មោះធ្វើអត្តសញ្ញាណប័ណ្ណនៅថ្ងៃនេះប្រហែលជាចំណាយពេលមួយអាទិត្យទើបអាចទទួលបានពាក្យថា한일주일 정도មានន័យថាប្រហែលជាមួយអាទិត្យបើអញ្ចឹងប្រយោគនេះលោកកូនអ៊ូហើយនិងអ្នកនាងសូយ៉នអានតាមវាជាប្រយោគសំខាន់សម្រាប់ប្រើនិយាយក្នុងភាសាកូរ៉េដើម្បីធ្វើអត្តសញ្ញាណដូច្នេះសូមអានតាមទាំងអស់គ្នា안녕하세요 무엇을도와드릴까요 안녕하세요 무엇을도와드릴까요 외국인 등록증을 만들려고요 외국인 등록증을 만들려고요 네 여권이랑 사진을 가지고 오셨습니까 네여권이랑 사진을 가지고 오셨습니까 네 가지고 왔어요 네 가지고 왔어요 그럼 여기 신청서를 써주세요 그럼 여기 신청서를 써주세요 동그라미 한 곳만 쓰면 됩니다 동그라미 한 곳만 쓰면 됩니다오늘 신청하면 언제 받을 수 있나요? 오늘 신청하면 언제 받을 수 있나요? 한 일주일 정도 걸립니다. 한 일주일 정도 걸립니다. 아, 그렇군요. 아, 그렇군요. 베니섭스랍가선터니르위앙로콘우능닝수연프롬땡아니워트땡어크니안녕하세요무엇을도와드릴까요외국인등록증을만들려고요네여권이랑사진을가지고오셨습니까네가지고왔어요그럼여기신청서를써주세요동그라미한곳만쓰면됩니다오늘신청하면언제받을수있나요한일주일정도걸립니다아그렇군요អ្នកទាំងអស់គ្នាជាចុងក្រោយសូមទស្សនាការសន្ទនាសាជាថ្មីអញ្ញាសេយ무엇을도와드릴까요외국인등록증을만들려고요네여권이랑사진을가지고오셨습니까네가지고왔어요그럼여기신청서를써주세요
동그라미 한 곳만 쓰면 됩니다. 오늘 신청하면 언제 받을 수 있나요? 한 일주일 정도 걸립니다. 아, 그렇군요. នេះជាពេលសម្រាប់សិក្សាពីវប្បធម៌ប្រទេសកូរ៉េនៅក្នុងថ្ងៃនេះយើងនឹងសិក្សាពីការិយាល័យជនអន្តោប្រវេសន៍ប្រចាំតំបន់ដែលមានសារៈសំខាន់ចំពោះជនជាតិខ្មែរដែលមករស់នៅក្នុងប្រទេសកូរ៉េមិនមែនតែអ្នកទាំងអស់គ្នាប៉ុណ្ណោះទេនៅមានជនជាតិបរទេសជាច្រើនដែលចាំបាច់ត្រូវតែទៅកន្លែងនោះគឺការិយាល័យជនអន្តោប្រវេសន៍ប្រចាំតំបន់បើសរុបទាំងទីក្រុងសេអ៊ូលមាន16ការិយាល័យនៅទូទាំងប្រទេសហើយនៅឯទីក្រុងផាសុងនិងទីក្រុងឆុងជូមានមជ្ឈមណ្ឌលការពារជនជាតិអន្តោប្រវេសន៍ដែរដោយសារតែមានការរៀបអាពាហ៍ពិពាហ៍ជាមួយជនបរទេសនិងអ្នកធ្វើការផ្នែកឧស្សាហកម្មមកតាំងលំនៅឋានកាន់តែច្រើនឡើងនោះដូច្នេះមានបង្កើតមជ្ឈមណ្ឌលគ្រួសារលបាយជាតិសាសន៍នៅតាមខេត្តនិងតំបន់អ្នកទាំងអស់គ្នាអាចទៅការិយាល័យតំបន់ដែលនៅជិតខ្លួនថ្ងៃនេះយើងបានសិក្សាពីការបើកករណីរួចមកហើយឥឡូវនេះយើងនឹងសិក្សាពាក្យដែលប្រើនៅក្នុងធនាគារសូមពិនិត្យលើរូបភាពនីមួយៗរួចអានតាមពាក្យថាកូនហ៊ូភ្យូជាលេខរៀងសម្រាប់ចាប់នៅពេលនៅធនាគារសម្រាប់ចាំលេខរៀងពាក្យថាធុងចាំងបកថាសៀវភៅធនាគារសម្រាប់តម្កល់និងដកលុយតែសំខាន់នោះគឺលេខកូដសម្រាប់ផ្ញើលុយពាក្យថាខុងខ្វាខឹមនិយាយពីថ្លៃភ្លើងថ្លៃកាសផ្សេងផ្សេងទៀតដូចជាការបងពុនជាដើមនឹងពាក្យជីរ៉ូលុងជីជាក្រដាស់វិក័យប័ត្រដែលត្រូវបងលុយពេលដល់ខែមួយខែម្ដងអាចយកវិក័យប័ត្រនេះទៅបងលុយនៅឯធនាគារបានពាក្យថាយ៉ងស៊ូជឹងប្រែថាវិក័យប័ត្រចំនួនលុយនៅពេលបងពុនរួចរាល់នឹងមានក្រដាស់បញ្ជាក់ប្រាប់ថាបងលុយរួចចំនួនទឹកប្រាក់ប៉ុន្មានពាក្យថា ATM ពេលម៉ោងធនាគារធ្វើការក៏ដោយយើងមិនបាច់ទៅជួបបុគ្គលិកទេក៏យើងអាចបើកឬបញ្ចូលលុយបានដែរគឺគ្រាន់តែប្រើហុនគឹមខាទ័រដើម្បីបើកឬបញ្ចូលលុយតាមទូអូតូម៉ាទិកពាក្យ2000ហូជាលេខសម្ងាត់នៅពេលអ្នកបើកគណនីតែងតែមានលេខសម្ងាត់ដើម្បីយកកាតកុសលុយទៅបើកនៅឯទូអូតូម៉ាទិកពាក្យអ៊ីបគឹមដំកល់លុយមានន័យថាយកលុយទៅផ្ញើនៅឯធនាគារឈុលគឹមវាផ្ទុយនឹងការកំណត់ដំកល់លុយគឺទៅបើកលុយឬដកលុយសុងគឹមផ្ញើលុយមានន័យថាផ្ញើលុយទៅលេខកូដអ្នកផ្សេងអ៊ីឆេមានន័យថាការផ្ញើលុយតាមប្រព័ន្ធអ៊ីនធឺណិតឬទូរស័ព្ទដៃប្រព័ន្ធអ៊ីនធឺណិតធុងចាំងឆុងនេះការកត់សម្គាល់ចំនួនទឹកប្រាក់ធ
ថ្ងៃខែនៅពេលដែលអ្នកដកឬបញ្ចូលលុយពេលនេះយើងបានសិក្សាពីពាក្យសំខាន់ៗដែលប្រើនៅប៉ុស្តិ៍ប្រៃសណីយ៍ពាក្យថាភ្យុនជីប្រែថាសម្បត្តិភ្យុនជីភុងធូប្រែថាស្រោមសម្បត្តិនៅលើស្រោមសម្បត្តិដែលត្រូវផ្ញើត្រូវសរសេរពីឈ្មោះនិងអាសយដ្ឋានអ្នកទទួលហើយប្រភេទស្រោមសម្បត្តិមានពីរប្រភេទមួយគឺប្រើសម្រាប់ផ្ញើនៅក្នុងប្រទេសកូរ៉េនិងមួយទៀតផ្ញើសម្រាប់ផ្ញើទៅប្រទេសក្រៅនៅពេលចង់ផ្ញើសម្បត្តិទៅប្រទេសក្រៅត្រូវប្រើស្រោមសម្បត្តិសម្រាប់ផ្ញើទៅប្រទេសផ្សេងៗទៀតទើបអាចផ្ញើទៅដល់ពាក្យថាអ៊ូភីអូប្រែថាតាមប្រិសនីនៅពេលដែលអ្នកចង់ផ្ញើសម្បត្តិត្រូវតែបិទតាមប្រិសនីតាមប្រិសនីមានតម្លៃខុសៗគ្នាតាមតំបន់ផ្លូវឆ្ងាយឬផ្លូវជិតឆាប់ឬយឺតអ៊ូភីអូប៉ុនហូជាលេខកូដតំបន់ជាលេខកូដតំបន់ដែលត្រូវផ្ញើទៅតាមភូមិនិងលេខផ្ទះមានលេខកូដផ្ទាល់តខ្លួន11សូផោប្រែថាផ្ញើអ៊ីវ៉ាន់ពេលផ្ញើសម្បត្តិតែងតែសរសេរអាសយដ្ឋាននៅលើស្រោមសម្បត្តិដូច្នេះនេះដែរគេចង់ផ្ញើអ៊ីវ៉ាន់ត្រូវដាក់អ៊ីវ៉ាន់នោះក្នុងប្រអប់ក្រដាសនិងសរសេរអាសយដ្ឋានការផ្ញើអ៊ីវ៉ាន់ក៏មានពីរប្រភេទដែរបើផ្ញើចំណាយពេលធម្មតាគឺហៅថាហូធុងអ៊ូភ្យុននិងពាក្យគុកជេធឹកគប់អ៊ូភ្យុនជាការផ្ញើទៅប្រទេសក្រៅដោយល្បឿនលឿនបើប្រៀបធៀបនឹងប្រិយសនីធម្មតាវាមានរយៈពេលរហ័សជាងជាចុងក្រោយយើងនឹងសិក្សាពីលេខកូដនៅក្នុងការបន្ទាន់សូមចងចាំនឹងមានប្រយោជន៍នៅពេលដែលអ្នកត្រូវការពាក្យថាខ្ញុំឆាសអជាទីស្នាក់ការប៉ូលីសដែលមានលេខទូរស័ព្ទ112ពាក្យថាសូប៉ាំងសអប្រែថាស្ថានីយ៍ពន្លត់អគ្គិភ័យមានទូរស័ព្ទលេខ119លេខ119មិនត្រឹមតែពន្លត់អគ្គិភ័យទេអាចទទួលទូរស័ព្ទនៅពេលមានមនុស្សបាត់បង់ស្មារតីត្រូវការឡានសង្គ្រោះបន្ទាន់ដែរពាក្យថាឆនផាប៉ុនហ៊ូមុនេជាលេខទូរស័ព្ទនៅពេលដែលអ្នកមានចម្ងល់ចង់សួរពីអ្វីមួយអ្នកអាចតេទៅ114បានពាក្យថាស៊ូតូកូចាំងជាលេខទូរស័ព្ទសម្រាប់តេទៅនៅពេលមានបញ្ហាទឹកមានលេខទូរស័ព្ទ121ពាក្យថាឆនគីកូចាំងនៅពេលដាច់ភ្លើងអាចតេទូរស័ព្ទទៅ123ចា៎មកដល់ពេលនេះយើងបានសិក្សាពីពាក្យនិងប្រយោគជាច្រើនរួចមកហើយដើម្បីចង់ដឹងច្បាស់ពីសមត្ថភាពថាតើអាចចងចាំប៉ុន្មានដែរសូមដោះស្រាយសំណួរអនុវត្តសូមមើលរូបភាពនិងឆ្លើយចម្លើយត្រឹមត្រូវអញ្ញងអាសេយ៉ូ여기신청서에동그라미표시한곳만작성해주세요គេទៅធនាគារដើម្បីបើកគណនីនៅពេលនិយាយគោរពបុគ្គលិករួចហើយត្រូវនិយាយពីគោលបំណងដែលចង់បើកគណនី
따뜻한 이야기를 나 통장을 만들려고 하는데요. 자, 트럼 트라우나. 솜투스나 롱띠. 안녕하세요. 통장을 만들려고 하는데요. 여기 신청서에 동그라미 표시한 곳만 작성해 주세요. 어서 오세요. 뭘 도와드릴까요? 캄보디아의 깨먹고 프리스니 덕마이 피냐 이완 목글럭 프리스니 반 수업이 꼴범농 다 깨먹 따 깨 정 피냐 이완 뜨 프로테크마이 점라이 그 소포를 붙이려고 해요. 자, 트럼 트라이나 솜스람 롱띠 등 어크니 어서 오세요. 뭘 도와드릴까요? 캄보디아에 소포를 붙이려고 해요. 오늘 신청하면 한 일주일 정도 걸립니다. 삐타 오늘 신청하면 섬누네 목글럭 반 슬라이타 한 일주일 정도 걸립니다. 섬누네 미네타 바초 추모 타이네 베나 뜹 아타툴 아타스니 반 반 멘테 아츠라이타 언제 받을 수 있나요? 자, 뻗맨 하이 솜스랍 땡 어크니 오늘 신청하면 언제 받을 수 있나요? 한 일주일 정도 걸립니다. 솜스라이 숨누 어이 반 트럼 트라우 게 반 수타 현금 카드와 인터넷 뱅킹도 신청하시겠어요? 다 들으셔야 현금 카드만 만들게요. 인터넷 뱅킹만 만들게요. 자, 뻗지 찰라이 반 트럼 트라이 하이 본타에 솜정 잠타 문맨 아 찰라이 반 타이 무이 루테 아 찰라이 반 땡 삐 솜스랍 숨누 띠 삐 삐타 소포를 붙일 거예요. 이게 뭐예요? 목글럭 프레스니 수피 이완 멘테 점라이 그 비디오 테이프인데요. 옷인데요. 자, 트럼 트라이 하이 트라이 예이 프라피 이완 다이너 칸카농 루이 예이 타 인데요 임니다 지카스라이 안녕하세요. 무엇을 도와드릴까요? 니치 섬누 수타 타 먹디니 민 끝까와이 점라이 그 외국인 등록증을 만들려고요. 출국 신청을 하려고요. 자, 그런데 슬라이 삐 꼴범농 날 클론 먹지 까스라이 នៅក្នុងថ្ងៃនេះយើងបានសិក្សាពីការប្រើប្រាស់ការិយាល័យសាធារណៈរួចមកហើយសូមចងចាំថាពីព្រោះវាសំខាន់នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃហើយនៅក្នុងថ្ងៃនេះវាជាពេលវេលាចុងក្រោយសម្រាប់កម្មវិធីបង្រៀនភាសាកូរ៉េសម្រាប់ជនអន្តោប្រវេសន៍ដើម្បីជួយបង្កើនចំណេះដឹងដល់អ្នកទាំងអស់គ្នាសូមអរគុណសម្រាប់ការតាមដានទស្សនាដោយយកចិត្តទុកដាក់ការសិក្សាដំបូងធ្វើបាវាពិបាកបន្តិចមែន
ប៉ុន្តែពាក្យទាំងនេះវាសំខាន់ក្នុងការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃនៅក្នុងប្រទេសកូរ៉េសូមចងចាំទុកធ្វើបើម៉ោងសិក្សាភាសាកូរ៉េថ្ងៃនេះត្រូវបានបញ្ចប់មែនដើម្បីឲ្យភាសាកូរ៉េរបស់អ្នកទាំងអស់គ្នាអាចនិយាយបានស្ទាត់សូមរំលឹកសាចោសសាឡើងឲ្យបានច្រើនដងជាចុងក្រោយនាងខ្ញុំសូមជម្រាបលាអញ្ញូហ៊ីកេសេអូអញ្ញូហ៊ីកេសេអូ